បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទស្ដីអំពីលោកជំទាវហ៊ុនសែនណាតមកជម្រាបជូនដែលមានចំណងជើងថាប្រប្រែងណាស់លោកជំទាវហ៊ុនសែនណាតបានទទួលកំហុសគ្រប់យ៉ាងចំពោះការប្រឡែងកូនក្រពើចូលទៅក្នុងទឹកតានិកអង្គនិងថែមទាំងសូមទោសទៅប្រជាពលរដ្ឋខ្មែរយ៉ាងដូចនេះថាបាទមនុស្សចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តនិងពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបប៉ុណ្ណឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតបាទបងប្អូនច្បាស់ជាបានជ្រាបរួចហើយនៅកាលពីម្សិលមិញនេះបានផ្ទុះការរិះគន់មួយយ៉ាងខ្លាំងទៅកាន់លោកជំទាវហ៊ុនសែនណាតពីសំណាក់មហាជនដោយសារតែលោកជំទាវបានប្រឡែងកូនក្រពើមួយក្បាលចូលទៅក្នុងទនិកអង្គធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចយ៉ាងខ្លាំងនៅមុននេះបន្តិចលោកជំទាវហ៊ុនសែនណាតបានបង្ហោះសារសូមទោសទៅបងប្អូនខ្មែរទូទាំងប្រទេសនាងខ្ញុំហ៊ុនសែនណាតសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋជាទីគោរពថានាងខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងចំពោះកំហុសឆ្គងដែលនាងខ្ញុំបានប្រឡែងសត្វក្រពើហើយបានបង្កក្តីបារម្ភដល់បងប្អូនប្រជាពលរដ្ឋចំពោះសុវត្ថិភាពពេលសត្វក្រពើវានេះធំអាចនាំឲ្យគ្រោះថ្នាក់ទៅដល់ទៅអនាគតកាលពីម្សិលមិញនាងខ្ញុំបាននិយាយថាមកពីមិនមានបំរាមមិនមែនមកពីនាងខ្ញុំគ្មានការទទួលខុសត្រូវទេតែវាជាមូលដ្ឋានសម្រាប់ចិត្តក៏ខុសឆ្គងរបស់នាងខ្ញុំនឹងដោយមានគំនិតក្នុងចិត្តថាសត្វលោកទោះបីជាសត្វស្លូតឬក៏សាហាវព្រៃផ្សៃតែតែងតែប្រាថ្នារស់នៅសុខដូចគ្នាជាចុងក្រោយនាងខ្ញុំសូមស្នើសំណូមពរឲ្យអាជ្ញាធរសរសេរបំរាមផងដែរដើម្បីកុំឲ្យបងប្អូនប្រជាពលរដ្ឋផ្សេងទៀតអាចប្រឡែងសัตว์ដោយដែលនាងខ្ញុំបានធ្វើខុសក្នុងនាមនាងខ្ញុំជាអ្នកធ្វើបុណ្យមិនហ៊ានប្រមាថជីវិតសត្វលោកទេនាងខ្ញុំសូមអភ័យទោសយកមេរៀនជូនបងប្អូនប្រជាពលរដ្ឋនិងវាចាក់កំខានឡើយបាទឥឡូវនេះលោកជំទាវហ៊ុនសែនណាតលោកបានប្រឡែងសัตว์ក្រពើមួយនេះជាការខុសឆ្គងបាទគាត់មានសេចក្តីថ្លែងការណ៍មួយបាទសូមអភ័យទោសប្រជាពលរដ្ឋបាទបាទឥឡូវនេះកូនក្រពើហ្នឹងគាត់បើតាមសេចក្តីរាយការណ៍មកថាចាប់បានវិញហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា